បាទ OK ឆ្នាំ2000ហ្នឹងប៉ុណ្ណាបាទឆ្នាំ2012កៅអីបាទឡាស្ទើរពុកតិចតួចបាទហ្នឹងហើយដូចឃើញជាក់ស្ដែងហើយតែបើបងប្អូនថាឥឡូវធ្វើពុកបាទធ្វើពុកកន្លែងជូនបងប្អូនហ្នឹងបាទក៏បានដែរតែឥឡូវគ្រាន់តែយើងកាន់មកថ្មីថ្មីអត់ទាន់បានធ្វើពុកទេហ្នឹងហើយហើយតម្លៃក៏ធូរដែរតែបងប្អូនថាឥឡូវចង់ឲ្យធ្វើឲ្យស្អាតហ្នឹងហើយធ្វើឲ្យស្អាតហើយលក់តម្លៃម៉ានហ្នឹងហើយឬក៏បងប្អូនកក់លុយបាទកក់លុយហើយខាងខ្ញុំយកទៅធ្វើពុកជូនបងប្អូនហ្នឹងបងណាបាទយកទៅធ្វើឡើងពុកពុកហើយស្ទើស្ទើជូនបងប្អូនហ្នឹងក៏បានដែរបាទសំខាន់បងប្អូនថា OK ឡូវម៉ាស៊ីនបបដីទទួលយកបានពុកតិចតិចហ្នឹងខាងខ្ញុំធ្វើឲ្យហើយឡើងស្ទើឆ្នាំនេះខ្ញុំធ្វើឲ្យដែរបាទរៀបចំជូនបងប្អូនហ្នឹងហើយបាទបងប្អូនណាបាទតែណាស្ទើស្ទើធ្វើមកស្អាតឲ្យហើយនិយាយតម្លៃគ្នាត្រូវហ្នឹងហើយបើរឿងបាទវិញមិននិយាយបាទបាទខ្ចីបាទស្ងួតបាទវាចាញ់ឪពុកអោខៅតិចតិចហ្នឹងទេប៉ុណ្ណាបាទតែបើរឿងសាច់ដែកបាទហើយគឺអែមហ្នឹងហើយគឺស្អាតតែម្ដងប៉ុណ្ណាបាទគឺអត់ទាស់ទេបាទហើយធានាម៉ាស៊ីនបបលេខបាទឯកសារមួយសេតហ្នឹងហើយធានាជូននោះប៉ុណ្ណាបាទយើងវាចាញ់ពុកតែមួយខាងនេះទេប៉ុណ្ណាបាទក្នុងក្រោយស្អាតតែបងប្អូនថាឥឡូវ OK តម្លៃណាមួយទូយកបានខាងខ្ញុំរៀបចំជូនបងប្អូនតែម្ដងបាទរៀបចំជូនឲ្យមកស្អាតហើយចាំមកយកបាទកក់លុយទុកទៅកៅអីថ្មីថ្មីតបូលនេះបោកពូកបោកលៀងទៅគឺខ្ចីញញហើយបាទហ្នឹងហើយបងប្អូនណាបាទមិនបាច់ភ័យទេរៀបចំជូនមកស្អាតឲ្យតែត្រូវកក់លុយខាងខ្ញុំយកទៅធ្វើឲ្យបាទលេងពុកពុកអីជួសជុលឲ្យរឿងបាទវិញមិនបាច់និយាយទេបងប្អូនណាបាទបាទអែមបាទស្អាតតែម្ដងកែងស៊ីន original បាទកែងស៊ីនហ្នឹងហើយមើលកែងទាំងអស់គ្នាប៉ុណ្ណាបាទមើលយើងមើលកែងនោះកែងបាទនេះកែងស៊ីនប៉ុណ្ណាបាទកែងស៊ីនបាទកែតែត្រូវភ្លើងទេប៉ុណ្ណាបាទកែង original បាទក្នុងក្រោយគឺស្អាតភ្លឹងបាទហើយកន្លែងនេះបងប្អូនតចិត្តបាញ់ឲ្យមកស្អាតត្រូវឲ្យកក់តលុយទៅប៉ុណ្ណាបាទធ្វើពុកពុកនឹងឲ្យមកស្អាតបងប្អូននៅទិញទៅបងប្អូនប្រើប្រើតែម្ដងហ្នឹងហើយអត់ជាបញ្ហាទេអរគុណច្រើន។